អាស៊ាននិងរុស្ស៊ីអាចស្វែងយល់ពីកិច្ចសហប្រតិបត្តិការក្នុងបច្ចេកវិទ្យា Digital ពាណិជ្ជកម្មនិងទំនាក់ទំនងវិនិយោគស៊ីជម្រៅអាស៊ាននិងរុស្ស៊ីអាចបន្តពង្រឹងចំណងមិត្តភាពតាមរយៈទំនាក់ទំនងវិនិយោគនិងពាណិជ្ជកម្មឲ្យកាន់តែស៊ីជម្រៅថែមទៀតនិងតាមរយៈស្វែងរកសហប្រតិបត្តិការក្នុងបច្ចេកវិទ្យា Digital ផងដែរនេះបើតាមប្រសាសន៍លោកនាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីលីសៀនឡុងកាលពីថ្ងៃពុធលោកលីបានមានប្រសាសន៍នាកិច្ចប្រជុំអាស៊ាននិងរុស្ស៊ីលើកទី3នៅក្នុងផ្នែកទី1លោកលីបានកត់សម្គាល់ថាអនុសារណៈនៃការយោគយល់គ្នា MOU រវាងអាស៊ាននិងគណៈកម្មការសេដ្ឋកិច្ចអឺរ៉ាស៊ានដែលហៅកាត់ថា EEC គួរតែពង្រីកលើទំនាក់ទំនងពាណិជ្ជកម្ម EEC គឺជាអង្គការប្រតិបត្តិនិងអនុវត្តការសម្រេចចិត្តនៃសហជីពសេដ្ឋកិច្ចអឺរ៉ាស៊ានដែលមានសមាជិកមកពី5រដ្ឋផ្សេងគ្នារួមមានទាំងប្រទេសរុស្ស៊ីផងដែរក្នុងវិស័យបច្ចេកវិទ្យា Digital លោកលីបានលើកឡើងពីបណ្ដាញទីក្រុងឆ្លាតអាស៊ានដែលជាគំនិតប្រួយផ្ដើមដ៏សំខាន់នៃភាពជាមេដឹកនាំអាស៊ានរបស់ប្រទេសសិង្ហបុរីដែលនាំមកនូវការអភិវឌ្ឍទីក្រុងឆ្លាតក្នុងតំបន់លោកលីបានគូបញ្ជាក់ក្នុងសន្ទរកថាបើករបស់លោកដែលមានការវិវត្តដ៏ច្រើនក្នុងភាពជាដៃគូរវាងអាស៊ានចាប់តាំងពីមេដឹកនាំទាំងឡាយបានជួបគ្នាចុងក្រោយកាលពីឆ្នាំ2016លោកបានបន្ថែមថាកិច្ចប្រជុំកំពូលនាថ្ងៃពុធនេះគឺទាន់ពេលវេលាដោយសារវាបានផ្ដល់ដល់ភាគីទាំងពីរនៅឱកាសមួយសម្រាប់អះអាងសាជាថ្មីឡើងវិញនៅឆន្ទៈរបស់ខ្លួនក្នុងការពង្រឹងបន្ថែមពីចំណងមិត្តភាពអាស៊ានរុស្ស៊ីទន្ទឹមនឹងនោះលោកប្រធានាធិបតីប្រទេសរុស្ស៊ី Vladimir Putin បាននិយាយថាក្នុងរយៈពេល2ឆ្នាំកន្លងមកនេះអាស៊ាននិងរុស្ស៊ីបានចាត់ចែងធ្វើការងាររួមគ្នាបានច្រើនណាស់លោកក៏បានចង្អុលបង្ហាញពីការធ្វើឲ្យប្រសើរនៅចំណងសេដ្ឋកិច្ចរវាងភាគីទាំងពីរផងដែរកាលពីឆ្នាំ2017ពាណិជ្ជកម្មរវាងរុស្ស៊ីនិងអាស៊ានបានកើនឡើងដល់ 35% លោកក៏បានទទួលស្គាល់ផងដែរថាការចុះហត្ថលេខារវាងអាស៊ាននិង EEC គឺជំហានដ៏សំខាន់មួយក្នុងទិសដៅបង្កើនកិច្ចសន្ទនាដ៏ទៀងទាត់រវាងភាគីទាំងពីរ